ីបើអាចជាតំណែងអាក្រក់សម្រាប់ក្រុម Mayhew Manchester City ក៏ថាបានដែរនៅពេលនេះលោក Pep Guardiola បានចេញមុខមកបញ្ជាក់អំពីបញ្ហាបាទនៃការរបួសរបស់កីឡាករ Erling Haaland មុនការប្រកួតវគ្គពាក់កណ្ដាលដាច់ព្រាត់នៃពានរង្វាន់ FA Cup តទល់ជាមួយនឹងក្រុមតោឃ្យូ Chelsea នៅរាត្រីនេះគ្រូបង្វឹករបស់ក្រុម Mayhew Manchester City គឺលោក Pep Guardiola បានបង្ហាបអំពីបញ្ហារបួសរបស់កីឡាករ Erling Haaland កាលពេលថ្មីៗនេះនៅពេលដែលគាត់បានបដូរចេញដែលលេងតទល់ជាមួយនឹងក្រុម Atletico Madrid នៅក្នុងការប្រកួតពានរង្វាន់ UEFA Champions League ជើងទី2ជាការប៉ាត់ខ្លាំងណាស់បងប្អូនបើយើងនិយាយពីកីឡាករ Erling Haaland គឺគាត់លេងបានពេញ90នាទីតទល់ជាមួយនឹងក្រុម Atletico Madrid នៅទឹកដី Etihad Stadium ក្នុងការប្រកួតពានរង្វាន់ UEFA Champions League ហើយក៏ត្រូវបដូរចេញនៅពេលដែល Time Out បា Extra Time ជំនួសវិញដោយកីឡាករ Julian Alvarez បើយ៉ាងណាមិញតាក់ទងជាមួយនឹងរឿងរ៉ាវទាំងអស់នេះលោក Pep Guardiola គាត់បានបង្ហាញថាបើដូចជាមានអ្វីមិនស្រួលទេសម្រាប់កីឡាករ Erling Haaland ហើយគាត់ប្រហែលជានឹងអាចបាទអវត្តមាននៅក្នុងការប្រកួតបាវគ្គពាក់កណ្ដាលបៃព្រាត់បាពានរង្វាន់ FA Cup តទល់ជាមួយនឹងក្រុមតោឃ្យូ Chelsea តាក់ទងជាមួយនឹងរឿងរ៉ាវខាងលើលោក Pep Guardiola គាត់បាននិយាយនៅក្នុងសន្និសីទសារព័ត៌មានបាយ៉ាងដូចនេះថា Erling Haaland យើងនឹងបានឃើញហើយខ្ញុំក៏មិនដឹងដូចគ្នាព្រោះខ្ញុំមិនមែនជាគ្រូពេទ្យនោះទេការប្រកួតជាមួយនឹងក្រុម Atletico Madrid គឺពិតជាតឹងតែងខ្លាំងមែនទែនរហូតដល់120នាទីកីឡាកររបស់យើងគឺធ្វើការធ្ងន់ខ្លាំងណាស់ Erling Haaland ហាក់ដូចជាមិនស្រួលទេតាក់ទងជាមួយនឹងបញ្ហាសាច់ដុំដូច្នេះហើយទើបធ្វើឲ្យគាត់មិនអាចបន្តការប្រកួតបានបងប្អូនបាយ៉ាងណាមិញសម្រាប់នៅក្នុងរដូវកាលនេះបាកីឡាករ Erling Haaland បាហាក់ដូចជាមិនមែនជាអាវុធដ៏សំខាន់របស់លោក Pep Guardiola ដោយការពីរដូវកាលមុនដែលតែងតែបំបីកំណត់ត្រាដែលតែងតែរកក្របបាល់បានច្រើននឹងជួយឲ្យក្រុមលើកពានបាផ្សេងៗនោះទេដោយជាក់ស្ដែងនៅក្នុងរដូវកាលនេះគាត់ក៏នៅតែជាបាកីឡាករដែលរកក្របបាល់បានដែរព្រោះថាវាមិនច្រើនដោយការពីរដូវកាលមុនពលគាត់លេងបាន26ប្រកួតនៅក្នុងក្របខ័ណ្ឌ English Premier League បាទសុភាចោទីបាន20គ្រាប់និងបញ្ជូនបាល់ឲ្យមិត្តរួមក្រុមសុភាចោទីបានចំនួន5ដងអញ្ចឹងសម្រាប់កីឡាករវ័យ23ឆ្នាំនេះយើងសង្ឃឹមថាគាត់នឹងអាចចូលរួមជាមួយនឹងក្រុមបាមេឃីវ Manchester City ក្នុងការប្រកួតតទល់ជាមួយនឹងក្រុមតោឃ្យូ Chelsea នៅថ្ងៃទី20ខែមេសាឆ្នាំ2024នេះបើសិនបើគាត់មិនអាចមកជួយបានទេនោះប្រហែលជាក្រុមបាមេឃីវ Manchester City អាចនឹងមិនអាចរក្សាបាពានរង្វាន់ FA Cup របស់ខ្លួនក៏ថាបានដែរហើយយើងនឹងរងចាំមើលបញ្ជីឈ្មោះរបស់លោក Pep Guardiola ទាំងអស់គ្នាថាតើមានកីឡាករ Erling Haaland ឬក៏អត់នៅរាត្រីនេះអរគុណបងប្អូនមកសម្រាប់ការតាមដានទស្សនាព័ត៌មានមនេះរបស់ខ្ញុំបាទអមមានគុណបាទស៊ីពីក្រុមការងារ Ground Sport ជួបគ្នានៅព័ត៌មានកីឡាក្រោយៗទៀតសម្រាប់បងប្អូនចង់ចុះឈ្មោះជាមួយនឹង FA 12តាមរយៈខ្ញុំបាទអមមានគុណបាទស៊ីផ្ទាល់ដាក់ស្រួលដកស្រួលទំនុកចំ 100% អាចត្រង់មកតាម Telegram ដែលខ្ញុំបាទបានដាក់នៅ Description ក៏ដូចជានៅក្នុង Comment នៃវីដេអូនេះ